អូខេសួស្តីបងប្អូនបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online ទាំងគ្នាថ្ងៃនេះដែរខ្ញុំមាន website free មួយទៀតដែលឲ្យបងប្អូនបងប្អូនទាំងគ្នារកលុយជាមួយនឹង website មួយហ្នឹងអូខេណាយគឺ website មួយហ្នឹងខ្ញុំនឹងដាក់ link នឹងខាងក្រោម description មកខ្ញុំដើម្បីឲ្យបងប្អូនបងប្អូនទាំងគ្នាងាយស្រួលចុះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេគ្រាន់តែចុច link នៅខាងក្រោម description មកខ្ញុំនឹងទៅគឺបងប្អូនបងប្អូនទាំងគ្នាអាចចុះឈ្មោះជាមួយនឹង website នឹងបានដែរតោះឥឡូវមុននឹងចុចចូលចុះឈ្មោះបងប្អូនបងប្អូនទាំងគ្នាចុច link នៅខាងក្រោម description របស់ខ្ញុំទៅនឹងដាក់ link ចុចទៅគឺវាមកទម្រង់បែបហ្នឹងហើយដល់ពេលដែលមកទម្រង់បែបហ្នឹងបងប្អូនបងប្អូនទាំងគ្នាចុចពាក្យ line នេះទៅដើម្បីចុះឈ្មោះឥឡូវចាំតិចទៅហ្នឹងហើយនៅពេលដែលបងប្អូនបងប្អូនទាំងគ្នាចុចអាឡៃពាក្យដែលខ្ញុំប្រាប់មិញទៅវាលោតទម្រង់បែបនេះមកអញ្ចឹងកន្លែងកន្លងទី1ពុកម៉ែបងប្អូនទាំងគ្នាសូមដាក់ឈ្មោះពុកម៉ែបងប្អូនទាំងគ្នាមកហើយកន្លងទី2ដាក់ Gmail ដែលពុកម៉ែបងប្អូនទាំងគ្នាប្រើប្រចាំថ្ងៃនឹងមកកន្លងទី3គឺដាក់ password ដាក់អក្សរធំហើយនិងអក្សរតូចដាក់តែអង់គ្លេសមកណាហ្នឹងហើយទី4គឺបញ្ជាក់ password ដែលទី3យើងដាក់មិនទី4ក៏ដាក់ដូចគ្នាដែរចឹង password 2នឹងដូចគ្នាអូខេហើយគ្រីសនៅកន្លោន4ជ្រុងទូចនេះមួយមកហើយចុច line នេះទៅគឺពុកម៉ែបងប្អូនទាំងគ្នាអាចចុះឈ្មោះលេងជាមួយនឹង website មួយនឹងបានហើយនឹងហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាមកដល់ទម្រង់មួយហ្នឹងពុកម៉ែបងប្អូនទាំងគ្នាអាចដាក់បំពេញgmail GA មកនៅកន្លែងនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចបំពេញដាក់ gmail ឬក៏ password អីនេះយកអា gmail ដែលយើងទៅបំពេញនៅកន្លែងចុះឈ្មោះមិញយកមកដាក់ឡៃនឹងមកហើយ password ដែលយើងដាក់ហ្នឹងយកមកដាក់ឡៃនឹងមកអូខេហ្នឹងហើយអញ្ចឹងឲ្យចុចពាក្យដើម្បីយើងដើម្បី verify វាអូខេឥឡូវគេឲ្យយើងរើសឡានយើងរើសឡានអស់មកឲ្យតឡានរើសមកហ្នឹងហើយចុចពាក្យ verify ទៅគឺយើងអាចឲ្យចុចពាក្យឡៃនេះមួយទៀតទៅហ្នឹងហើយឥឡូវចូលទៅក្នុងកម្មវិធីនឹងបងប្អូនអូខេនៅពេលដែលដល់ទម្រង់មួយហ្នឹងគឺខាង website ហ្នឹងគឺគេ free ឲ្យយើងចំនួន 30,000 កាក់ដើម្បីឲ្យបងប្អូនបងប្អូនហ្នឹងទិញនេះចំនួន platform នេះអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវទិញចំនួនអា platform ហ្នឹងបានហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនចូលអាកន្លោនេះមកទី1នេះខ្ញុំគូសហ្នឹងណ៎យើងទៅទិញផ្លែប៉មបងប្អូនអូខេនេះឥឡូវផ្លែប៉មគឺតម្រូវឲ្យពុកម៉ែបងប្អូនទិញហ្នឹងអា5,000វារកបាន1ម៉ោង89កាក់អញ្ចឹងមក10,000រកបាន100កាក់ជាងអញ្ចឹងយើងមាន30,000យើងអាចទិញបានហើយយើងអាចទិញ
នេះ2ទៅហើយនេះ1ទៅតោះឥឡូវទីងបងប្អូនឥឡូវខ្ញុំចុចទីងអានឹងទៅអូខេយើងបានទីង1ហើយនេះគេដាក់សញ្ញា1នៅឡើយណាឥឡូវទីង1ទៀតទៅដើម្បីនេះនេះសល់10000បើសិនយើងទីងទៀតសល់10000អូខេឥឡូវខ្ញុំទីងបាន2ហើយឃើញទេចឹងនិយាយទីងនេះមក2ទៀតមក5000អូខេទីង1ទៀតមកខ្ញុំចុចតែឡាយពីតខ្ញុំចុចឡាយនេះទៅអូខេឥឡូវខ្ញុំបានទីងបានម្ដងហើយឥឡូវខ្ញុំអស់ចំនួនកាត់ឲ្យគេ free ហ្នឹងហើយហ្នឹងហើយអញ្ចឹងធ្វើម៉េចបានបានយើងប្រមូលផលអញ្ចឹងនៅពេលពួកបងប្អូនបងប្អូនទាំងគ្នាទីងនេះហើយគឺចូលកន្លងទី2ដើម្បីប្រមូលផលតែប្រមូលផលមិនភ្លាមបានភ្លាមទេណាគឺវាគិតចំនួនមកអញ្ចឹងនៅពេលប្រមូលផលពួកបងប្អូនអាចចុចអាឡៃឆ្នោតសសហ្នឹងអាចចុចកន្លែងហ្នឹងទៅគឺនឹងប្រមូលផលហើយអញ្ចឹងប្រមូលផលហើយពួកបងប្អូនត្រូវចុចកន្លោនទី3ដែលនៅកន្លោននេះនៅកន្លែងនេះខ្ញុំរង្វង់ខ្ញុំគូសហ្នឹងគឺអាចទៅលក់បានអញ្ចឹងនៅពេលដែលលក់ចុចទៅពាក្យឡៃនេះទៅគឺយើងអាចលក់បានហើយអញ្ចឹងពួកបងប្អូនអាចលក់បានហើយគឺលុយយើងនឹងរត់ចូលនៅក្នុងកន្លោនេះហើយអូខេគឺ website មួយហ្នឹងវាអាចរកបានលឿនជាង website funny farm ទៀតហ្នឹងហើយគឺវារលឿនជាងអូខេហើយកាក់វាក៏ free ច្រើនដែរអញ្ចឹងគឺវាអត់អីញ៉េញ៉ៃច្រើនទេដោយតែខ្ញុំបានប្រាប់ពួកបងប្អូនដល់គ្នាអញ្ចឹងអាចចុចនៅខាងក្រោម link description របស់ខ្ញុំដើម្បីចុះឈ្មោះជាមួយនឹង website នឹងដើម្បីយើងរក free ជាមួយវាអូខេហ្នឹងហើយគឺងាយស្រួលមែនតើគ្រាន់ពុកម៉ែបងប្អូនទាំងគ្នាទុកកោចោនៅពេលពុកម៉ែបងប្អូនទាំងគ្នាទិញវាហើយទុកចោលហើយឡើងប្រមូលផលនេះសាយឡើងប្រមូលផលនេះគឺយើងនឹងទទួលបានហើយតែបើសិនជាយើងអត់ចុះឈ្មោះទេក៏យើងខាតទៅតាមនោះដែរមិនមែនខាតស្អីទេគាត់ថាយើងអត់បានលុយ free free ពី website ណាមួយអញ្ចឹងណាដែលយើងទុកចោលហើយវាបានលុយដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំមករេញយូរតតឹងតប៉ុណ្្នឹងទេអញ្ចឹងបើសិនជាពួកបងប្អូនទាំងគ្នាចូលចិត្ត complete ជួយ like ហើយជួយ subscribe អ្នកមួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលតតឹងពីការរកលុយជាមួយ channel Cake មនីអនឡាញជារៀងរាល់ថ្ងៃអូខេជួបគ្នានៅវីដេអូក្រោយ